ពិធីពន្យល់អំពីច្បាប់ទីជួបសំណុកកម្ពុជាជាទីគោរពនិងជាទីរាប់អានចាស់ហើយនៅថ្ងៃនេះថ្ងៃពុទ្ធ10រោចចាស់សំទោស10កើតខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ចាស់ត្រូវនៅថ្ងៃទី18ខែសីហាគ្រិស្តសករាជ2021ចាស់ហើយនៅថ្ងៃនេះយើងនឹងជជែកទៅលើប្រធានបទអ្វីទៅបណ្ដឹងអញ្ញាចាហើយនៅក្នុងនោះដែរយើងក៏មានវាគ្មិនមួយរូបដែរគឺលោកមេធាវីសេសភ័ណ្ឌចាជាមេធាវីនៃការិយាល័យ ONL និងក៏ជាសមាជិកក្រុមសហភាពរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផងដែរចាសូមជម្រាបសួរលោកមេធាវីចាបាទជម្រាបសួរបាទចាលោកមេធាវីសុខសប្បាយទេចាសុខប៉ុន្តែអត់សប្បាយទេអត់មានពេលសប្បាយចាអរគុណច្រើនលោកមេធាវីចាឲ្យកម្មវិធីនេះដែរយើងក៏មានផ្សាយផ្ទាល់ដែរតាមរយៈស្ថានីយ៍វិទ្យុ FM 105.5 MHz នៅរាជធានីភ្នំពេញចាឲ្យយើងក៏មានផ្សាយបន្តផ្ទាល់ទៅតាមបណ្ដាខេត្តចំនួន3-4ទៀតផងដែរចារួមមាន FM 102.5 នៅខេត្តព្រះសីហនុ FM 88នៅខេត្តបាត់ដំបងនិងខេត្តសៀមរាបរួមនឹងវិទ្យុបុប្ផា FM 105នៅខេត្តក្រចេះផងដែរចាហើយនៅក្នុងនោះយើងក៏មានផ្សាយផ្ទាល់ដែរតាមជាវីដេអូតាមរយៈទំព័រ Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលមានអាស័យដ្ឋាន Cambodia Center for Human Rights ឬក៏ជាភាសាខ្មែរដាក់ថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាហើយនៅក្នុងនោះលោកស្រីក៏អាចលើកជាមតិយោបល់ឬក៏សំណួរតកតងទៅនឹងប្រធានបទដែលយើងជជែកគ្នានៅថ្ងៃនេះចាគឺអ្វីទៅជាបណ្ដឹងអញ្ញាចាប្រសិនបើលោកស្រីមិនយល់ឬមួយក៏ស្ដាប់ទៅមានបញ្ហាអីចាកើតឡើងនៅក្នុងក្រុមគ្រួសារក៏ដូចជាសមាជិកចាលោកស្រីអាចលើកជាសំណួរបានតកតងទៅនឹងប្រធានបទយើងនេះហើយនៅក្នុងនោះលោកស្រីក៏អាចហៅមកកាន់ទូរស័ព្ទចំនួន3ខ្សែផងដែរចាមានខ្សែ016 06កុដនិង098ដែលមានលេខ20កុដ20កុដ17ចាចាហើយនៅក្នុងនោះដែរយើងក៏មានការចាក់ផ្សាយកម្មវិធីនេះឡើងវិញដែរទៅតាមវិទ្យុ Sweet FM 103សំទុះ93.25នៅខេត្តកំពតចាស់វេលាម៉ោង5រហូតដល់ម៉ោង6ថ្ងៃនេះផងដែរចាចានេះខ្ញុំក៏សូមជម្រាបផងដែរថារាល់ការបញ្ចេញមតិយោបល់នៅក្នុងកិច្ចពិភាក្សានេះសូមលោកស្រីប្រើប្រាស់ពាក្យពេចន៍ប្រកបដោយក្រមសីលធម៌ចាគ្រប់សេចក្តីថ្លៃថ្នូរចំពោះអ្នកដទៃចាអរគុណកម្មវិធីពន្យល់អំពីច្បាប់គឺជាកម្មវិធីមួយដែលលើកយកច្បាប់ជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងច្បាប់អន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នមកពន្យល់ដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់យល់ដឹងអំពីច្បាប់និងការអនុវត្តច្បាប់ជាក់ស្ដែងកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃពុធវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ហើយក៏មានផ្សាយផ្ទាល់ជាវីដេអូតាមរយៈទំព័រ Facebook ដែលមានអាសយដ្ឋាន Cambodian Center for Human Rights ប្រសិនបើលោកអ្នកចង់ចូលរួមបញ្ចេញមតិយោបល់ឬសំណួរលោកអ្នកអាចសួរតាមរយៈប្រអប់ comment ដោយមេត្រីចា៎នឹងខ្ញុំសូមជម្រាបសួរវាគ្មិនក៏ដូចជាប្រិមត្តសាជាថ្មីចាថ្ងៃនេះកម្មវិធីពន្យល់អំពីច្បាប់នឹងជជែកទៅលើអ្វីទៅជាបណ្ដឹងអញ្ញាចាលោកមេធាវីលោកនឹងពន្យល់ទៅលើប្រធានបទនេះជូនសាធារណជនស្ដាប់និងទស្សនានៅជាចំណេះដឹងទូទៅចាសម្រាប់ច្បាប់នៅក្នុងប្រទេសកម្ពុជាផងដែរចាជាដំបូងនេះនឹងខ្ញុំសូមជូនទៅលោកមេធាវីចាលោកមេធាវីចាលោកមេធាវីអាចពន្យល់មកថាអ្វីទៅជាបណ្ដឹងអញ្ញាចាសូមអញ្ជើញលោកមេធាវីបាទសូមអរគុណចំពោះការអញ្ជើញខ្ញុំនៅក្នុងកម្មវិធីនេះជាថ្មីម្ដងទៀតហើយខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរភេរៈព្រះអង្គសូមរូបអ្នកតាមដានស្ដាប់និងទស្សនានៅក្នុងកម្មវិធីនេះនឹងសូមជម្រាបសួរកញ្ញាសេងស្រីភាពអ្នកសម្របសម្រួលថ្ងៃនេះខ្ញុំមានកិត្តិយសម្ដងទៀតបានមកចូលរួមនៅក្នុងកម្មវិធីលើកកម្ពស់ការយល់ដឹងផ្នែកច្បាប់នៅក្នុងកម្មវិធីវិជ្ជាមណ្ឌលសិទ្ធិមនុស្សថ្ងៃនេះលើប្រធានបទបណ្ដឹងអាជ្ញាបាទពីមុនយើងខ្ញុំបានលើកប្រធានបទមួយចំនួនផ្សេងៗទៀតតាមរយៈកម្មវិធីហ្នឹងគឺអញ្ជើញខ្ញុំជាវាគ្មិនប៉ុន្តែថ្ងៃនេះមាន
thiên bọt vì xe mui cứ bằng tăng ở nhà vậy tới chứ mình đang ở nhà bà bây giờ dây bì dùng này dân thlọp tại lưu bị tha bằng đăng bổ một toàn rưu cả rương bổ một toàn chẳng là nông là nông bằng đăng chia cô cá cái chạy chế bì cứ bằng đăng rồi tập vào vậy ní rồi cái hai thà dân xây về cái prá cái hai riêng gì vậy lắm á hay mối tiếc cái riêng cầm toàn đại phía xa về cái tê hay là rửa bản đằng ở nhà nè phía xa tê thi chẳng bản đằng ở nhà rồi cái bản đằng cầm toàn nè cứ chia bản đằng đại vẽ còn riêng âm phơi là mơ rồi chôn mơ hơi chật đam chẳng là không rương ảnh nhá miền này ta không rương phụ một toán cứ chia bản đăng đài bản đăng ảnh vọt từ lưu cực bọc cô lưng ọ miền này ta bọc cô lúc nhóm pra bị bọc cô lưng mà miền tiền cứ bụi bọn bọc cô là chia mà nụ dương chia thò mà chết nâng miền này ta mà nụ cực rụp nâng á hay nâng nị tệ bọc cô lưng miền này ta chia hôn chia ổng ca bản mẹ rất thả bị bao chìa thả bản rốt chìa ông ca ấy cái chôn chìa ông ca rốt ấy nâng cư chìa nị tệ bộ côl cư chìa bản đăng môi đã ăn vô tử lưu cực bộ côl tầng ốc tiền rừng ấy cái chôn đằng rừng cầm hôn đằng rừng rốt và chân tầng ốc nâng khi thua lắng đau y khám miên bạc can phô xâm bol phết sát sá na châm nư ấy tê và bản đăng ở nhà nâng dương hai ta bản đăng phụ một toàn chẳng hỏi dương lưu chỉ tu tư là khăn ông ca bị phía xa là khăn ông dùng nồng chia bộ rốt cả đôi chỉ sử dụng dương tu tư kì ạp sâu pra phía bản đăng ở nhà tê kì pra phía rương phụ một toàn rương ấy nhá ta hỏi ta nẹ lưu tha rương phụ một toàn nâng cứ vẹ quan năng cá chạp đã cốc vẹo con là chọp khung vẹo con là ấy ấy kì dồn chẳng thả ô thả rương phụng toàn nó cứ mê bật lý miền ấy máu ấy và chỉ miền bật lý phụng toàn miền ấy chẳng tờ chẳng hơi bịa thả bằng đăng ai nha ni bởi dân này dây ở sưu lô sạp thì thả chìa ca bật đăng làm bầy ai miền ca tập tuôn khó trời ឲ្យមានអ្នកទទួលខុសត្រូវមានន័យថាឲ្យកុំឲ្យវាមានអំពើហ្នឹងតទៅទៀតព្រោះរឿងអញ្ញាឬក៏រឿងប្រមទ័ននេះគឺជារឿងដែលប៉ះពាល់ទៅដល់គេហៅថារឿងដែលប៉ះពាល់ទៅដល់កិច្ចការសាធារណៈមានន័យថាទៅដល់សិទ្ធិអ្នកដទី ទៅដល់រឿងបើថាមិនប្រជុំរឿងអញ្ញានឹងទេមិនអំពើអញ្ញានឹងទេគឺជន់ល្មើសនឹងវាអាចទៅប្រព្រឹត្តអីទៀតទៅបកករឿងបកកហេតុអត់ចេះចប់អត់ចេះឈរអញ្ចឹងហើយមានតែបណ្ដឹងអញ្ញានឹងហើយដែលមានតំណាងអយ្យការឬក៏ព្រះអញ្ញានឹងគឺជាម្ចាស់បណ្ដឹងឬក៏អញ្ញាធម៌មានសមត្ថកិច្ចផ្សេងទៀតដែលច្បាប់បកគល អនុពលទូនទីឲ្យជាម្ចាស់បណ្ដឹងអញ្ញាបានដែរក្នុងរឿងផ្សេងផ្សេងបាទអញ្ចឹងខ្ញុំសូមផ្អាកប៉ុណ្្នឹងសិនហើយសូមបកគលជូនអ្នកសម្របសម្រួលវិញបាទ ចាអរគុណច្រើនលោកមេតាវីចាលោកមេតាវីអមតកតងជាមួយនឹងបណ្ដឹងអញ្ញានិងបណ្ដឹងព្រមត្តនឹងដូចគ្នាតែម្ដងឬមួយក៏វាមានគ្រាន់តែជាការ ការហៅសម្រាប់នៅក្នុងប្រព័ន្ធតឡាការឬមួយក៏អ្នកហៅខាងក្រៅទេឬមួយក៏យ៉ាងណាលោកមេតាវីបណ្ដឹងនឹងរឿងតែមួយទេចា៎រឿងព្រមត្តនហើយរឿងអញ្ញានឹងគឺរឿងតែមួយទេហើយអាស្រ័យទៅលើអ្នកហៅគាត់រឿងអញ្ញានេះគេហៅថាគេហៅការប្រើប្រាស់កម្លាំងប្រើប្រាស់អញ្ញាសឹកណាយើងនិយាយពី ពីច្បាប់ព្រោះច្បាប់វាមានកម្លាំងសាធារណៈកម្លាំងអញ្ញាសឹកហ្នឹងគឺមានន័យថាឲ្យបើសិនជាមានបទល្មើសហើយគឺត្រូវតែរកអ្នកទទួលខុសត្រូវហើយអ្នកទទួលខុសត្រូវហ្នឹងត្រូវតែទទួលបាននៅការ
គេហៅជាការផ្លាស់ប្ដូរទៅវិញគឺការដកហូតសេរីភាពឬការទទួលខុសត្រូវទៅតាមកម្រិតដែលច្បាប់អនុញ្ញាតដែលច្បាប់ចែងនៅក្នុងមាត្រានៃក្រមព្រហ្មទណ្ឌអីចឹងទៅចា៎អាស្រ័យទៅអំពើរបស់ជននោះហ្នឹងហើយអញ្ចឹងជារួមគឺរឿងតែមួយទេចា៎បណ្ដឹងអាជ្ញារឿងបណ្ដឹងព្រហ្មទណ្ឌហ្នឹងបាទចា៎ចា៎អរគុណច្រើនលោកមេធាវីលោកមេធាវីតកតងរឿងបណ្ដឹងអាជ្ញានេះមានចែងនៅក្នុងច្បាប់ជាតិឬមួយក៏ច្បាប់អន្តរជាតិណាខ្លះទៅចា៎បាទពាក្យបណ្ដឹងអាជ្ញានេះគឺគេចែងនៅក្នុងក្រមនីតិទឹកក្រមនីតិវិធីព្រហ្មទណ្ឌជាចំណុចដំបូងគេតែម្ដងគឺបើកមកក្របទី1ថាតំព័រទី1ហ្នឹងគន្ធ័យទី1ហ្នឹងនិយាយពីបណ្ដឹងអាជ្ញាហ្នឹងតែម្ដងបាទគឺនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌបាទចា៎អឹមតកតងទៅនឹងបណ្ដឹងអាជ្ញានេះមានចែងពីអ្វីខ្លះទៅលោកមេធាវីចា៎បាទនៅក្នុងបណ្ដឹងអាជ្ញាយើងមើលពីកម្មវត្ថុវាតាមបណ្ដឹងអាជ្ញាមានកម្មវត្ថុអ្វីអញ្ចឹងកម្មវត្ថុមានន័យថាបណ្ដឹងអាជ្ញាហ្នឹងគឺអនុវត្តទៅលើបុគ្គលគ្រប់រូបដូចខ្ញុំនិយាយខាងដើមជានិយមន័យមិនអញ្ចឹងណាចា៎មានន័យថាគេរកមនុស្សឬក៏រកបុគ្គលមនុស្សឬក៏បុគ្គលជានីតិបុគ្គលជាក្រុមហ៊ុនជាអង្គការរដ្ឋអង្គការឯកជនជាអីចឹងទៅណាអញ្ចឹងគេរកបុគ្គលហ្នឹងដើម្បីដាក់បុគ្គលហ្នឹងឲ្យទទួលខុសត្រូវទី2គេពាក់ព័ន្ធគេហៅឲ្យតាមចាប់ដើមបណ្ដឹងអាជ្ញាហ្នឹងរបៀបម៉េចចា៎បាទគេកំណត់ទៅណាចា៎បាទមានបែបបទរបស់គេអញ្ចឹងមានការចាប់ដើមបណ្ដឹងអាជ្ញាថាតើអ្នកណាខ្លះអាចធ្វើបណ្ដឹងអាជ្ញាបានហើយតើជួនរងគ្រោះឬក៏យ៉ាងម៉េចណាអញ្ចឹងគឺមានន័យប៉ុណ្ណឹងបាទអញ្ចឹងហើយក្នុងរូបភាពគឺគេចង់រកបុគ្គលឬក៏ជនហ្នឹងដើម្បីឲ្យទទួលខុសត្រូវចំពោះមុខច្បាប់ហើយច្បាប់ហ្នឹងមានចែងនៅក្នុងក្រមព្រហ្មទណ្ឌហើយនិងក្រមផ្សេងៗទៀតដែលកំណត់ពីទោសដែលដាក់ត្រូវនឹងអំពើដែលជនប្រព្រឹត្តបាទចាអរគុណលោកលោកមេធាវីបានជម្រាបមិញហើយថាតកតងមិនដឹងអញ្ញានេះចាប់ផ្ដើមពីពេលណាហើយអ្នកណាខ្លះអាចដឹងលោកមេធាវីអាចជម្រាបជូនសាធារណជនថាតើបណ្ដឹងអញ្ញានេះចាប់ផ្ដើមពីពេលណាហើយអ្នកណាខ្លះអាចប្ដឹងតកតងនឹងបណ្ដឹងអញ្ញានេះបានចាបាទនិយាយពីការចាប់ផ្ដើមចានៅពេលរឿងព្រមតនចាប់ផ្ដើមនៅពេលណាមានន័យជួនកាលវាមានអំពើខ្លះជាអំពើព្រហ្មទណ្ឌដែរហើយអត់មានអ្នកណាប្តឹងទេវាមានរឿងច្រើនដែលយើងមិនអាចកំណត់ថាវាយ៉ាងម៉េចណាប៉ុន្តែខ្ញុំសូមលើកឧទាហរណ៍ថាមានការវាយតប់គ្នាធ្ងន់ធ្ងររបួសស្នាមឲ្យធ្ងន់ធ្ងរនៅទីតាំងណាមួយដែលឆ្ងាយតំបន់ដាច់ស្រយាលអីចឹងទៅចឹងនៅពេលហ្នឹងបើយើងនិយាយពីគោលការណ៍ច្បាប់បើយើងយកករណីវាយតប់គ្នារបួសធ្ងន់ធ្ងរឲ្យរបួសជាអចិន្ត្រៃយ៍បាក់ដៃបាក់ជើងណាចា៎គឺអំពើហ្នឹងមានហើយគេហៅអំពើដែលប៉ះពាល់ដល់រាងកាយរបស់បុគ្គលរបស់គេអញ្ចឹងការប៉ះពាល់ហ្នឹងទោះដោយចេតនាឬដោយអចេតនាគេហៅថាជាបទល្មើសអញ្ចឹងនៅពេលហ្នឹងតើបណ្ដឹងអាជ្ញាឬក៏បណ្ដឹងព្រហ្មទណ្ឌហ្នឹងចាប់ផ្ដើមហើយឬនៅសម្រាប់ឧទាហរណ៍មិញនេះគឺមិនទាន់ចាប់ផ្ដើមទេអញ្ចឹងការចាប់ផ្ដើមគឺលុះត្រាតែតំណាងអយ្យការឬក៏ព្រះអញ្ញាហ្នឹងគឺគាត់ចាប់ផ្ដើមបើការស៊ើបសួរសម្រាប់ការស៊ើបសម្រាប់ចោទប្រកាន់សម្រាប់បញ្ជូនទៅជំរះឬក៏សម្រាប់អីចឹងទៅគឺម្ចាស់បណ្ដឹងព្រហ្មទណ្ឌហ្នឹងមិនមែនពលរដ្ឋធម្មតាមិនមែនយើងអ្នកធម្មតានឹងទៅប្តឹងរឿងព្រហ្មទណ្ឌនឹងទេគឺម្ចាស់បណ្តឹងអាជ្ញាឬក៏បណ្តឹងព្រហ្មទណ្ឌនឹងគឺមានតែព្រះអញ្ញាឬក៏ព្រះអញ្ញារងដែលយើងហៅជារួមជាស្ថាប័នហ្នឹងថាតំណាងអយ្យការហ្នឹងឬក៏គេហៅថាខាងយុត្តាធិការអាចគេហៅមន្ត្រីរាជការឬក៏ភ្នាក់ងារសាធារណៈផ្សេងទៀតដែលច្បាប់ឲ្យឡែកបានបកគលអំណាច
ឲ្យ ធ្វើ បណ្ដឹង អាជ្ញា ហ្នឹង ក៏ អាច ធ្វើ បាន ដែរ អញ្ចឹង ទោះ ល មាន ច្បាប់ បុគ្គល បុគ្គល អាណត្តិ បុគ្គល ទួ នាទី ហ្នឹង ឲ្យ ចាស លោក មេធាវី ចាស ប្រហែល ជា មាន បញ្ហា អ៊ីនធឺណិត ដែរ ហើយ ចា ចាស ខាង បច្ចេកទេស នឹង ដោះ ស្រាយ ពាន់ បញ្ហា ទាំង នេះ ចា លោក មេធាវី ដោយ សារ ថា នៅ ក្នុង បណ្ដឹង អាជ្ញា ដូច លោក មេធាវី បាន ជម្រាប ហើយ ថា បណ្ដឹង អាជ្ញា ហើយ នឹង បណ្ដឹង ព្រមត្តន នេះ ដូច គ្នា ទេ ចា ដូច្នេះ បើសិន ជា លោក លោក ស្រី នៅ មាន ចម្ងល់ តាក់ទង ទៅ នឹង បណ្ដឹង អាជ្ញា ឬ ក៏ បណ្ដឹង ព្រមត្តន នេះ លោក លោក ស្រី អាច ហៅ មក កាន់ ទូរស័ព្ទ 016 06 គុត 098 ដែល មាន លេខ 20 គុត 20 គុត 17 ចា ឥឡូវ នេះ លោក លោក មេធាវី បាន អញ្ជើញ ចូល រួម វិញ ហើយ ចា ចា លោក មេធាវី សូម ជម្រាប សួរ សារ ថ្មី ចា បាទ ខ្ញុំ នៅ លឺ រហូត តា ចា តែ ខាង ខ្ញុំ អត់ បាន លឺ លោក មេធាវី ចា ប្រហែល ជា ប្រព័ន្ធ បច្ចេកទេស ឬ មួយ ក៏ អ៊ីនធឺណិត នៅ ក្នុង កម្មវិធី ប្រហែល ជា មាន បញ្ហា ចា ចា អញ្ចឹង សូម លោក មេធាវី បន្ត ទៅ បន្ថែម ទៀត ចា សូម អញ្ជើញ លោក មេធាវី បាទ មិនដឹង មិញ នឹង ដឹង ដាច់ ត្រឹម ណា ទេ ណា ចា បាទ អញ្ចឹង ខ្ញុំ សូម បញ្ជាក់ ឡើង វិញ ថា ម្ចាស់ បណ្ដឹង អាជ្ញា មាន ន័យ ថា បណ្ដឹង ព្រហ្មទណ្ឌ ហ្នឹង គឺ មាន តែ វិរិយញ្ញា ឬ វិរិយញ្ញា រង ទេ ឬ ក៏ គេ ហៅ ថា មន្ត្រី រាជការ ឬ ក៏ ភ្នាក់ ងារ សាធារណៈ ដទៃ ទៀត ដែល ច្បាប់ ដោយ ឡែក បាន បកុល អំណាច ឲ្យ ធ្វើ បណ្ដឹង អាជ្ញា ខ្ញុំ ឧទាហរណ៍ ដូច ក្នុង រឿង ព្រហ្មទណ្ឌ អញ្ចឹង ក្នុង រឿង អំពើ ពុករលួយ អញ្ចឹង ក្នុង រឿង អំពើ ពុករលួយ អ្នក ដែល ធ្វើ បណ្ដឹង អាជ្ញា គឺ ខាង ស្ថាប័ន ខាង នៅ អំពើ ពុករលួយ ដែរ អញ្ចឹង គេ អនុញ្ញាត ឲ្យ គាត់ មិនមែន ជា វិរិយញ្ញា ទេ ប៉ុន្តែ គាត់ មាន សមត្ថកិច្ច នៅ ក្នុង ការ ធ្វើ តាម បណ្ដឹង អាជ្ញា ដែរ បើ សិន ជា ក្នុង បទ ល្មើស ក្នុង អញ្ចឹង ហើយ យើង មាន ការ យល់ ច្រឡំ ច្រើន ណាស់ នៅ ក្នុង ចំណោម សាធារណ ជន ឬ ក៏ ពលរដ្ឋ ខ្មែរ យើង ទូ ទៅ ហ្នឹង ថា រឿង ព្រហ្មទណ្ឌ ហ្នឹង ថា យើង ពលរដ្ឋ ទូ ទៅ ហ្នឹង អាច ប៉ឹង ក៏ ប៉ុន្តែ យើង អ្នក ប៉ឹង នេះ យើង ប៉ឹងតាំង ខ្លួន ជា ដើម បណ្ដឹង រដ្ឋ ប្រវេណី ឬ ក៏ យើង ដាក់ ពាក្យ ប៉ឹង ទាម ទារ ដោយ ជន រង គ្រោះ មាន ន័យ ថា នៅ ក្នុង ក្រម នីតិ វិធី ព្រហ្មទណ្ឌ ជន រង គ្រោះ នៃ រឿង នៃ រឿង អាជ្ញា នៃ បណ្ដឹង អាជ្ញា ឯ ប្រព្រឹត្ត ណា គឺ អាច ដាក់ ប៉ឹង អាច ដាក់ បណ្ដឹង ទាម ទារ បាទ ទាម ទារ សំណង ខូច ខាត អី ចឹង ទៅ ចឹង ហើយ ពាក្យ បណ្ដឹង ដែល ប៉ឹង ក្នុង រឿង ព្រហ្មទណ្ឌ ទៅ តុលាការ នេះ មាន ន័យ ថា យើង អ្នក សាមញ្ញ ជន សាមញ្ញ ដែល យើង ជា ជន រង គ្រោះ ឬ ក៏ ដើម បណ្ដឹង រដ្ឋ វេនី នេះ ដាក់ ពាក្យ បណ្ដឹង អានឹង ភាសា បច្ចេកទេស គេ ហៅ បណ្ដឹង បរិហារ ហ្នឹង ទៅ តុលាការ យើង បណ្ដឹង បរិហារ ទៅ តុលាការ អញ្ចឹង យើង ចោត យើង សរសេរ ប៉ឹង អ្នក ណា ប៉ឹង អ្នក ណី ហ្នឹង ថា បាន បង្ក របួស ស្នាម ខ្ញុំ ឧទាហរណ៍ អ្ហ្មង អញ្ចឹង ណា ចា បាទ ហើយ ការ បង្ក របួស ស្នាម ហ្នឹង ធ្វើ ឲ្យ យើង ខាត បង ពេល វេលា ធ្វើ ឲ្យ យើង របួស យើង ចំណាយ ថ្លៃ ពេទ្យ អស់ ប៉ុណ្ណេះ ខាត ការ រស់ ស៊ី អស់ ប៉ុណ្ណេះ អញ្ចឹង យើង ទាម ទារ ការ ខូច ខាត ហ្នឹង មក វិញ អញ្ចឹង ជន រង គ្រោះ ហ្នឹង អាច ប៉ឹង ទាម ទារ សំណង ខូច ខាត ប៉ុណ្ណា ប៉ឹង ទៅ វិរិយញ្ញា ដើម្បី ឲ្យ វិរិយញ្ញា ចាត់ ការ អញ្ចឹង ពេល ដែល វិរិយញ្ញា ចាប់ ផ្ដើម ប៉ឹង គាត់ ជា ម្ចាស់ បណ្ដឹង អាជ្ញា ហើយ បើ ទៅដល់ បើ ថា យើង ប៉ឹង ទៅ គាត់ មើល ទៅ ឃើញ ថា ឯង ចេះ ថា ប៉ឹង ដូច អត់ មាន បទ ល្មើស ផង អញ្ចឹង គាត់ សម្រេច អត់ គេ ហៅ អត់ ចាត់ ការ គឺ គាត់ តម្កល់ ទុក អត់ ចាត់ ការ អញ្ចឹង ទៅ និយាយនឹង អត់ មាន បណ្ដឹង អាជ្ញា ទេ បាទ ចា ចា លោក មេធាវី មាន តាក់ទង ដូច លោក មេធាវី បាន ជម្រាប មិញ ហើយ ថា បណ្ដឹង អាជ្ញា នេះ មាន តំណាង ខាង ឯកការ ឬ មួយ ក៏ បរិយា អាជ្ញា រង នឹង ជា អ្នក ប៉ឹង ឬ មួយ ក៏ ខាង មន្ត្រី យុត្តិធម៌ ជា ដើម ប៉ុន្តែ បើ សិន ជា ករណី ដែល ឃើញ បាត់ ល្មើស អី មួយ ថា តើ ប្រជា ពលរដ្ឋ ធម្មតា នឹង អាច ប៉ឹង ធ្វើ ជា បណ្ដឹង អាជ្ញា នេះ បាន ដែរ ឬ ទេ ឬ មួយ ក៏ យ៉ាង ម៉េច លោក មេធាវី បាទ
ការចាប់ផ្ដើមបណ្ដឹងអាជ្ញាដែលខ្ញុំលើកខាងដើមអញ្ចឹងនៅក្នុងក្រមនីតិវិធីប្រមទ័នគឺការចាប់ផ្ដើមដោយព្រះអាជ្ញាឬក៏ព្រះអាជ្ញារងគេហៅតំណាងអัยការហ្នឹងចា៎បាទហើយសួរតើពលរដ្ឋទូទៅអាចប្តឹងបណ្ដឹងអាជ្ញាបានដែរឬក៏អត់នៅក្នុងនីតិវិធីអត់ទេមានន័យថាយើងអាចប្តឹងទៅប៉ុន្តែមិនហៅថាប្តឹងបណ្ដឹងអាជ្ញាទេបណ្ដឹងហ្នឹងណានៅក្នុងភាសាច្បាប់គេហៅពាក្យបណ្ដឹងធម្មតាទេអាហ្នឹងពាក្យបណ្ដឹងបរិហាបណ្ដឹងទាមទារបណ្ដឹងឲ្យមានការទទួលខុសត្រូវហើយចំណុចមួយទៀតនៅក្នុងរឿងគេថារឿងទៅដល់ការជំនុំជម្រះណាចាដល់ការជម្រះហ្នឹងគឺនិយាយអំពីអ្នកដែលទទួលរង្វាន់ពីការប្តឹងអាជ្ញាហ្នឹងអញ្ចឹងនៅក្នុងហ្នឹងនៅក្នុងនីតិវិធីគេកំណត់តែអ្នកដែលប្តឹងទាមទារសំណងការខូចខាតគឺជូនរងគ្រោះឬក៏ដណ្ដើមបណ្ដឹងរដ្ឋប្រវេណីហើយចំណុចមួយទៀតអ្នកដែលម្ចាស់បណ្ដឹងអាជ្ញាគឺព្រះអាជ្ញាដែលមានព្រះអាជ្ញារងឬក៏មន្ត្រីសាធារណៈដែលច្បាប់បកគលអាណត្តិបកគលទូនីតិឲ្យហ្នឹងអញ្ចឹងសួរអ្នកផ្សេងដែលឈឺឆ្អែលរឿងហ្នឹងអាចប្តឹងបានអត់បាទអញ្ចឹងនៅក្នុងនីតិវិធីយើងមានចែងនៅពេលដែលគេហៅអ្នកប្តឹងបរិហារណាមេត្រា329នៃក្រមនីតិវិធីប្រមទ័នហ្នឹងថាអ្នកប្តឹងបរិហារដែលមានដែលបានទទួលរង្វាន់ពីបណ្ដឹងបរិហាររបស់ខ្លួនអាចត្រូវបានតុលាការត្រូវបានតុលាការស្ដាប់ចម្លើយយកជាព័ត៌មានបានដែរអញ្ចឹងត្រង់ចំណុចនេះប្រឡងមកយើងសង្កេតឃើញថាមានអ្នកខ្លះអត់ពាក់ព័ន្ធនឹងផលប្រយោជន៍អត់ពាក់ព័ន្ធអីទេប៉ុន្តែដោយសារតែការឈឺឆ្អែលក្នុងរឿងប្រមទ័នក្នុងរឿងអំពើរំលើសអីហ្នឹងគេប្តឹងបរិហាទៅដើម្បីឲ្យនគរបាលយុតិធម៌ឬក៏ព្រះអញ្ញាហ្នឹងដែលលោកមិនមែននៅក្នុងអង្គហេតុទេនៅកន្លែងផ្សេងអញ្ចឹងនៅពេលដែលបានដឹងអញ្ចឹងជាទួនាទីរបស់គាត់ដែរនៅក្នុងការសម្រេចបើធ្វើមិនដឹងអាជ្ញាឬក៏មិនធ្វើបាទចាចុះឧទាហរណ៍ថាប្រជាពលរដ្ឋលោកឃើញបញ្ហាមួយហើយគាត់ស្គាល់ប្រតិអាជ្ញាណាមួយឬមួយក៏ប្រតិអាជ្ញារងណាមួយឬអង្គឯកការណាមួយតំណាងឯកការណាមួយអញ្ចឹងតើគាត់អាចទៅប្រាប់ករណីបែបហ្នឹងហើយឲ្យតំណាងឯកការនោះដាក់ពាក្យបណ្ដឹងជាអាជ្ញាបានដែរឬទេឬមួយក៏យ៉ាងម៉េចលោកមេធាវីចា៎យើងមើលពីបែបបណ្ដនៃការដាក់ពាក្យបណ្ដឹងអញ្ចឹងដាក់ពាក្យបណ្ដឹងយើងត្រឡប់ទៅមើលរឿងក្នុងរឿងព្រហ្មទណ្ឌគេហៅថានៅពេលដែលមានអំពើល្មើសមួយកើតឡើងរឿងព្រហ្មទណ្ឌវាដើរដោយស្វ័យប្រវត្តិបាទវាអត់ទាន់ប៉ុន្តែមិនមែនមានន័យថាអត់ទៅសេអត់អីសោះទៅវាមានបណ្ដឹងទៅដល់ព្រះអញ្ញាទៅដល់អីទេអញ្ចឹងបើសិនជាពលរដ្ឋណាម្នាក់ឬក៏ជនរងគ្រោះដែលរងគ្រោះដោយសារអំពើល្មើសអំពើដែលបទល្មើសព្រហ្មទណ្ឌហ្នឹងគាត់ធ្វើពាក្យបណ្ដឹងទៅអញ្ចឹងពាក្យបណ្ដឹងវាមានពីរបីទម្រង់ហ៎ទម្រង់ទី1យើងទៅធ្វើនៅនគរបាលយុតិធម៌នៅចិត្តខ្លួនយើងបំផុតនគរបាលយុតិធម៌ហ្នឹងយើងមើលមានបលិសមានអីហ្នឹងហើយទៅបលិសទៅអីចិត្តហ្នឹងទី2យើងអាចរកមេធាវីដើម្បីរៀបចំពាក្យបណ្ដឹងទៅតុលាការផ្ទាល់ហើយទី3យើងក៏អាចទៅខ្លួនឯងទៅតុលាការផ្ទាល់ហ្នឹងទៅជួបបណ្ដឹងនៅនឹងសរសេរពាក្យបណ្ដឹងសរសេរអីនៅក្នុងទៅបាទអត់មានច្បាប់ណាហាមទេកន្លែងហ្នឹងបាទបាទគាត់ថាជាវប្បធម៌ជាការកត់សម្គាល់របស់ខ្ញុំពលរដ្ឋសាមញ្ញមិនហ៊ានទៅបណ្ដឹងតុលាការខ្លួនឯងងាយទេបាទចា៎ចាអរគុណច្រើនលោកមេធាវីករណីបណ្ដឹងអាជ្ញាហ្នឹងឧទាហរណ៍ថាបើនៅតាម
បរិញ្ញាគាត់ឃើញពាក់ព័ន្ធបញ្ហាបាត់ល្មើសអីមួយតាមទស្សនាវដ្ដីតាមកសែតឬមួយក៏តាមបណ្ដាញសង្គមអីមួយនោះតើគាត់អាចដាក់ពាក្យបណ្ដឹងអញ្ញានេះបានដែរឬទេឬមួយក៏យ៉ាងម៉េចលោកមេធាវីត្រង់ចំណុចនេះអត់មាននីតិវិធីណាចែងច្បាស់ថានៅពេលដែលព្រះអញ្ញាបានអានកសែតឬក៏បានឃើញព័ត៌មានអញ្ចឹងហើយស្រាប់តែនឹកឃើញថាអង្គើនឹងវាស្ថិតនៅក្នុងសមត្ថកិច្ចរបស់ខ្លួនក៏ព្រះអញ្ញានឹងក៏នឹកឃើញហើយដោយសារមានរឿងអញ្ចឹងហើយក៏ចាប់ដើមក៏ហៅជនដែលពាក់ព័ន្ធនឹងមកសួរចំណុចនេះអត់មាននីតិវិធីណានិយាយច្បាស់ទេអញ្ចឹងហើយដោយសារតែនៅក្នុងរឿងព្រំពទាននេះអ្នកដែលមានអាណត្តិមានតួនាទីនឹងការទទួលខុសត្រូវក្នុងការប្តឹងក្នុងរឿងព្រំពទានគឺមានតែព្រះអញ្ញាទេចា៎អញ្ចឹងព្រះអញ្ញាដឹងរបៀបម៉េចសំណួរណាចា៎តើគាត់ដឹងអំពើល្មើសនឹងរបៀបម៉េចដឹងទី1តាមរយៈរបាយការណ៍របស់នគរបាលយុធជូនគាត់ដឹងទី2តាមរយៈពាក្យបណ្ដឹងបរិហាររបស់ជនរងគ្រោះឬក៏ដើមបណ្ដឹងរដ្ឋវេនីបាទឬក៏បណ្ដឹងពីពលរដ្ឋដែលជឿឆ្លាលរឿងកិច្ចការរឿងព្រំតនហ្នឹងនៅក្នុងហេតុការណ៍ហ្នឹងអញ្ចឹងហើយការដឹងរបស់គាត់ហ្នឹងនៅក្នុងច្បាប់គេមានដាក់កាតព្វកិច្ចដាក់ការទទួលខុសត្រូវដែរខ្ញុំអត់ចាំមេត្រាទេដូចមេត្រា500ជាងថាក្នុងករណីដែលមន្ត្រីឬក៏អ្នកទទួលខុសត្រូវដែលមានតួនាទីហ្នឹងបានដឹងពីអង្គើល្មើសព្រំតាន់ហើយអត់ចាត់ការអាហ្នឹងក៏ឆ្លួតការអត់ចាត់ការហ្នឹងคล้ายជាអង្គើល្មើសដែរអញ្ចឹងហើយបើនិយាយពីយកកសែតយកព័ត៌មានឬក៏របាយការណ៍ហ្នឹងមកធ្វើជារឿងនៅក្នុងចំណាត់ការរបស់ខ្លួនដូចអត់អត់មាននីតិវិធីណាចែងច្បាស់កន្លែងហ្នឹងទេបាទចាចាអរគុណច្រើនលោកមេធាវីចាឥឡូវដោយសារថាដល់ម៉ោងសម្រាប់ខ្ញុំសូមសម្រាប់មួយផ្លិតសិនចាបន្ទាប់ពីសម្រាប់ហើយយើងនឹងជជែកពិភាក្សាគ្នាបន្តឬក៏ភ្ជាប់ទូរស័ព្ទទៅប្រិមិត្តចាកម្មវិធីពន្យល់អំពីច្បាប់គឺជាកម្មវិធីមួយដែលលើកយកច្បាប់ជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងច្បាប់អន្តរជាតិដែលកម្ពុជាបានផ្ដល់សេចក្ដីស្ថាប័នមកពន្យល់ដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់យល់ដឹងអំពីច្បាប់និងការអនុវត្តច្បាប់ជាក់ស្ដែងកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃពុធវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់តាមរយៈស្ថានីយ៍វិទ្យុ VFM 105.5 នៅរាជធានីភ្នំពេញនិងផ្សាយបន្តផ្ទាល់តាមវិទ្យុចំនួន4ទៀតដូចជា FM 102.5 នៅខេត្តព្រះសីហនុ FM 88នៅខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងវិទ្យុបុប្ផា FM 105នៅខេត្តក្រចេះហើយក៏មានផ្សាយផ្ទាល់ជាវីដេអូតាមរយៈទំព័រ Facebook ដែលមានអាសយដ្ឋាន Cambodian Center for Human Rights ប្រសិនបើលោកអ្នកចង់ចូលរួមបញ្ចេញមតិយោបល់ឬសំណួរលោកអ្នកអាចសួរតាមរយៈប្រអប់ Comment ឬហៅមកកាន់លេខទូរស័ព្ទ016 060 098 20-20-17ដោយមេត្រីចា៎ឥឡូវនេះយើងខ្ញុំសូមភ្ជាប់ទៅប្រិមិត្តយើងមួយរូបសិនចា៎ចា៎ដល់សាដាក់ទៅវិញទៅហើយចា៎ចា៎ឥឡូវនេះយើងខ្ញុំសូមបន្តសំណួរជូនទៅលោកមេធាវីបន្តទៀតចា៎លោកមេធាវីនៅទីនេះទេចា៎ចា៎លោកមេធាវីចា៎ចា៎ចាំលោកមេធាវីដូចលោកមេធាវីបានជំរាបមិញហើយនៅក្នុងដំបងនោះលោកមេធាវីក៏លើកឡើងដែរតកតងជាមួយបណ្ដឹងអញ្ញាឬក៏បណ្ដឹងព្រំពទាននេះបើវាប៉ះពាល់ទៅដល់សាធារណៈអញ្ចឹងប្រិញ្ញាលោកនឹងចាត់ការចុះឧទាហរណ៍ថាបើសិនឬមួយក៏ខ្ញុំនិយាយខុសសូមលោកមេធាវីកែតម្រូវផងចាបើសិនជាឧទាហរណ៍ថាប្រិញ្ញានឹងលោកបានលឺឬមួយក៏លោកបានឃើញតកតងនឹងអំពើដែលវាប៉ះពាល់ទៅដល់ទីសាធារណៈហ្នឹងឬមួយក៏សាធារណៈហ្នឹងលោកគិតថានេះជាបញ្ហាជា
chỉ bằng hai bẹp bòn chỉ mùi nướng phơi chứ bắp lúc ai đã bị bẩn đăng từ đi tệ bộ cô rưu cô rưu bộ bòn bộ cô đi bán rưu mùi cái giang mẹ cha lúc mẹ tử vi cha lúc mẹ tử vi mùi tư cha cả sống tốt mình thú giảm nè cha cha sống chơi lúc mẹ cha ແປປອນອັນນັ້ນສົມມູມັ່ນໂດຍຂ້ອຍບານນິໄຍມຸນນັ້ນຕິດນັ້ນປີການດັງຂອງພະຣິຍາຫຼືກະພະຣິຍາຮອງອັນປີອໍາເພີລະເມືອນັ້ນຕາກໍດັງລະບຽບຫມິດຕາກາດັງນັ້ນເວມີບໍ່ກໍອັນດັງຕາມປໍດະມຽນຫຼືກິທາຫຼືກະອ່ານກະສາຍປໍດະມຽນນັ້ນຈັບອັດມີ កំណត់ថាត្រូវឬក៏មិនត្រូវចាប់ដើមបណ្ដឹងអាជ្ញាទេក៏ប៉ុន្តែអ្នកដែលចាប់ដើមដំបូងគេនឹងជាទូទៅគឺជនរងគ្រោះឬក៏ដើមបណ្ដឹងរដ្ឋវេនីហ្នឹងខ្ញុំសូមបញ្ជាក់បន្តិចថាក្នុងរឿងអាជ្ញាឬក៏រឿងព្រហ្មទណ្ឌនេះតែងតែមានពីររហូតមានរឿងព្រហ្មទណ្ឌមួយនិងរឿង រដ្ឋប្រវេនីមួយនៅក្នុងនឹងជាមួយគ្នាអញ្ចឹងរឿងរដ្ឋប្រវេនីមានន័យថាជារឿងដែលជាជនរងគ្រោះទាមទារសំណងខូចខាតហ្នឹងហើយគេហៅថាដើមបណ្ដឹងរដ្ឋប្រវេនីឬក៏ជនរងគ្រោះហ្នឹងបាទជាអ្នកដែលប្តឹងអញ្ចឹងប្តឹងទៅអានឹងគេហៅបណ្ដឹងសាមញ្ញតបមកទៀតនៅពេលដែលដល់ដៃព្រះអាជ្ញាព្រះអាជ្ញាហ្នឹងឬក៏ព្រះអាជ្ញារងហ្នឹងលោក ថ្លឹងថ្លែងអំពីអង្គហេតុទាំងអស់នឹងមានជនប្រព្រឹត្តដែលអត់មើលទៅគាត់ជឿថាមានអំពើល្មើសដែលអត់អញ្ចឹងគាត់ភាសាច្បាប់គេហៅ RE ណាធ្វើការចោទប្រកាន់អញ្ចឹងបើធ្វើការចោទប្រកាន់ជាជំរើសរបស់ព្រះអាជ្ញាបាទចោទប្រកាន់ហ្នឹងមានន័យថា តើគាត់ចាប់ដើមបណ្ដឹងអាជ្ញាដែរឬអត់ព្រោះនៅក្នុងនីតិវិធីដូចខ្ញុំនិយាយខាងដើមអញ្ចឹងនៅក្នុងច្បាប់ហ្នឹងគឺម្ចាស់បណ្ដឹងអាជ្ញាមិនមែនពលរដ្ឋយើងអ្នកប្តឹងនឹងទេគឺព្រះរាជអាជ្ញាឬក៏ព្រះរាជអាជ្ញារងនៅក្នុងប្រព័ន្ធតុលាការយើងហ្នឹងបើគាត់មិនប្តឹងគឺចាប់តែម្នឹងមកបាទចា៎ហើយយើងមានសិទ្ធប្តឹងតរទៅទៀតអញ្ចឹងតឹងអាការដឹងរបស់គាត់នេះការដឹងរបស់គាត់នេះអត់មានច្បាប់ណាបញ្
ោតបាននឹងអត់មានច្បាប់និយាយច្បាស់តែចំណុចហ្នឹងចាចាអរគុណច្រើនលោកមេធាវីចាឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតលោកមេធាវីក៏ដូចជាប្រិមិត្តភ្ជាប់ទៅប្រិមិត្តយើងមិរុកសិនចាលោកកំពុងរងចាំចាសូមជម្រាបសួរលោកសូរិយាអាឡូជំរាបសួរបាទចាជំរាបសួរលោកសូរិយាចាជំរាបសួរលោកមេធាវីផងបាទសំណួរខ្ញុំខ្ញុំចង់សួរទៅលោកវាក្មិនថាអញ្ចឹងតើបណ្ដឹងអាជ្ញាហ្នឹងមានអាជ្ញាយុកាលដែរឬទេហើយបើមានអាជ្ញាយុកាលអាជ្ញាយុកាលហ្នឹងប្រមាណឆ្នាំចាប់រាប់ពីពេលណាទៅណាចាស្ដាប់ខ្ញុំតោះណាអ្នកសម្រាប់សម្រួលចាចាសូមជួយបាទជួយប្រាប់ផងហ្នឹងឯងចាំមេធាវីមេមិនក៏សួរប្រាប់ក៏ផងទី2គឺថានរណាតើពេលណាទៅបណ្ដឹងអាជ្ញាហ្នឹងរលត់អញ្ចឹងណាទី2តើពេលណាបណ្ដឹងអាជ្ញានឹងរលត់ចំណុចទី1គឺថាអាណាបណ្ដឹងអាជ្ញានេះមានអាជ្ញាយុការដែរឬទេហើយបើមានអាជ្ញាយុការតើគេចាប់រាប់ពីពេលណាទៅទី2តើពេលណាទៅបណ្ដឹងអាជ្ញានឹងរលត់ណាចំណុចទី3ចំណុចទី3ក្នុងករណីដែលថាអាណាជនរងគ្រោះមិនបានបដិងឧទាហរណ៍ថាអាណាខ្ញុំឃើញតែចោលឆក់កបោកមរិះម្រាក់ណាហើយចឹងទៅជនរងគ្រោះនឹងអាចបានប្តឹងប៉ូលីសប្រងៃទៅតើខ្ញុំនឹងអាចប្តឹងប៉ូលីសជំនួសជនរងគ្រោះបានដែរឬទេណាហើយបើប្តឹងបានតើប៉ូលីសត្រូវបញ្ជូនណារឿងនឹងទៅតុលាការដែរឬទេហើយខ្ញុំអាចទាមទារសំណងជួសជនរងគ្រោះបានដែរឬទេណាទី4មួយទៀតណាប្រសិនបើថាខ្ញុំប្តឹងទៅបដាប៉ូលីសចាប់តែប៉ូលីសគេថាបងឯងចេះដឹងអីម្ចាស់កបោបគេមិនដឹងប្តឹងផងម៉ែមកប្តឹងស្អីតើប៉ូលីសឆ្លើយរបៀបហ្នឹងត្រូវឬខុសចា៎ណាម្ចាស់ប្រកបម្ចាស់ប្រាប់គេគឺអត់មិនប្តឹងផងបងឯងគាត់តែឃើញហ្នឹងបងឯងមកប្តឹងឯងប្តឹងស្អីគេតើការចំឆ្លើយរបស់ប៉ូលីសហ្នឹងត្រូវឬខុសហើយបើត្រូវ
មូលហេតុអីហើយបើខុសខ្ញុំត្រូវធ្វើទីមួយទៀតហើយប្រឹងទៅកន្លែងណាទៀតព្រោះខ្ញុំចង់បំបត្តិអំពើបាត់ល្មើសប្រមទ័ននៅក្នុងប្រទេសយើងហ្នឹងណាចា៎ហ្នឹងហើយសម្រួលខ្ញុំមានរបិតហ្នឹងសូមលោកអង្គវាគ្មិនជួយបញ្ជាក់ឆ្លើយផងណាចាអរគុណច្រើនលោកសុរិយាចាអូចាឥឡូវនេះខ្ញុំសូមភ្ជាប់ទៅលោកស្រីមួយទៀតដែរចាសូមចេញលោកស្រីចាលោមេធសួរចាជំរាបសួរលោកស្រីចាជំរាបសួរខ្ញុំចង់សួរលោកមេធាវីចាបងសុរិយាគាត់សួរមុនហើយគឺគាត់ចង់សួរចាខ្ញុំគាត់ថាអត់យល់ឡាពាកប្រារីកអញ្ញាឲ្យចៅក្រមខុសគ្នាគឺក៏ដូចគ្នាអាហ្នឹងក្នុងសាលាក្តីក្រាំហើយទីទីខ្ញុំចង់សួរលោកថាពីរឿងសូមឲ្យលោកបញ្ជាក់រឿងអាទុះរដ្ឋបវេនីទុះព្រមតន់កម្រិតគុណកម្រិតស្រាលទុះឲ្យលហុហើយទុះអក្រិតហ្នឹងឲ្យសូមលោកបញ្ជាក់តើអង្គហេតុរឿងហ្នឹងគេហៅទុះអក្រិតដូចនេះហៅថាព្រមតន់កម្រិតគុណកម្រិតស្រាលព្រោះថាខ្ញុំជាប្រជាជនមិនថាខ្ញុំប្រជាជនទាំងអស់អត់ដឹងថាអាព្រមតន់កម្រិតគុណកម្រិតស្រាលឬគេថាព្រមតន់ព្រមតន់គេថាវាបែកចែកពីអីមួយកម្រិតគុណកម្រិតស្រាលហើយទី3គឺខ្ញុំចង់ជិញមកទេខ្ញុំថាអាករណីក្តីក្តាប់នេះបើតាមនិយាយទៅមិនថាតឡាកាមិនថាពេទ្យមិនថាប៉ូលីសមិនថាពន្ធនាគារគ្មានពីណាចេតនាចង់ចូលតែករណីវាតិចបំផុតតែរឿងក្តីក្តាប់នេះបើខ្ញុំឃើញមិនថាដូនតាក៏ក្រុមគាត់ថាដែរគាត់ថាមានដែរមានស្ដីដីមកចាំឯងមកសោះសាសនេះក្តីក្តាប់ហ្នឹងអស់ដូចថាតែរិះអត់ទាំងលើរិះអត់ទាំងក្រមគឺថាអ្នកក្តីក្តាប់មិនដែរឃើញអ្នកណាមួយដែរឈ្នះដូចនៅខ្ញុំឃើញតែស្ទះខ្ញុំមួយអាហ្នឹងដូចតោឲ្យខ្លានឹងទឹកញាមមួយខាងពេទ្យមួយខាងប្រស៊ីសានៅជាប់គេថាដីឯងជា1ម៉ែត្រឆ្លុះគ្នារាប់សិបឆ្នាំហើយមិនមានកម្មអ្នកទៅអស់ច្រើនណាស់ដូចថាមិនឃើញណាស់ឈ្នះចាញ់ហ្នឹងខ្ញុំបានថារឿងក្តីក្តាប់នេះដូចថារឿងតឡាការនេះដូចថារឿងក្តីនេះមិនដែរឃើញអ្នកណាថាបានប្រយោជន៍ទេឬថានៅហិច្ចអត់ទាំងលើហិច្ចទាំងក្រោយពាក្យចាស់ថាសបល្កិនណាខណៈមួយនៅលើនៅក្រោមហិច្ចអត់ទាំងអស់គ្នាបាទអរគុណមែនលីឈប់ឈប់លោកស្រីលោកស្រីចាចាលោកស្រីមិញនេះខ្ញុំមិនតន់តេតងថាឲ្យលោកបញ្ចូលឲ្យលោកមេធាវីនឹងបញ្ចូលអំពីបរិញ្ញាហើយនឹងមួយទៀតនឹងជាស្អីទេតែខ្ញុំភ្លេចមិញ note អត់តន់ចាចាសូមអញ្ជើញលោកមេធាវីតែម្ដងចាបាទអញ្ចឹងនេះខ្ញុំសូមរៀបរាប់សំណួរឡើងវិញទេឬមួយក៏មិនបាច់ទេចាអត់អីទេចាសូមអញ្ជើញចាខ្ញុំសូមឆ្លើយពីក្រោយទៅមុនហ្នឹងណាចាចាចាសូមជឿតែក្រមនឹងព្រះញ្ញាហ្នឹងយ៉ាងម៉េចនៅក្នុងតឡាកានៅក្នុងតឡាកាក្នុងរឿងព្រមត្តនមានដំណើរការនីតិវិធីគេហៅថាផ្លូវច្បាប់ហ្នឹងណាចាបាទអញ្ចឹងព្រះញ្ញាឬក៏ព្រះញ្ញារងឬក៏យើងហៅស្ថាប័នថាតំណាងអัยការនេះគឺជាគេហៅចៅក្រមដែរគេហៅចៅក្រមក្នុងការសម្រេចថាចោតឬក៏មិនចោតបាទតួនាទីគាត់ជាអ្នកចោតប្រកាន់ឬនឹងជាអ្នកសង្ស័យបាទអញ្ចឹងនៅពេលដែលគាត់សង្ស័យនៅពេលដែលទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះឬក៏បណ្ដឹងបរិហារពីពលរដ្ឋសាមញ្ញលោកខ្លាំងថ្លែងចឹងព្រះញ្ញាហ្នឹងឬក៏ព្រះញ្ញារងហ្នឹងខ្លាំងខ្លែងចឹងតួនាទីគាត់អត់មានតួនាទីកាត់សេចក្តីខុសឬក៏ត្រូវទេតួនាទីគាត់ជាអ្នកចោតប្រកាន់ជាអ្នកចោតបាទហើយការចោតប្រកាន់របស់គាត់ហ្នឹងវាមានរបៀបនៅក្នុងនីតិវិធីដែលយើងមិននិយាយលម្អិតទេគាត់មានតួនាទីតែប៉ុណ្្នឹងសង្ស័យហើយចោតហើយគាត់អត់ទាំងសម្រាប់ថាតើការចោទរបស់គាត់ត្រូវឬខុសនឹងគាត់អត់មានតួនាទីនឹងទៀតចា៎ហើយគាត់អត់ជាអ្នកសម្រាប់ថាអ្នកណាខុសអ្នកណាត្រូវនឹងមិនមែនជាតួនាទីរបស់ព្រះញាទេគឺគាត់ដឹងតែពីសង្ស័យហើយនឹងចោទយកមកហើយបើគាត់មើលទៅឃើញថារឿងនឹងអត់គាត់អត់ជឿគាត់គិតថាអត់មានអំពើល្មើសទេអត់មានខុសច្បាប់ទេគឺគាត់តួនាទីគាត់សម្រាប់អត់ចោតហ្នឹងគាត់ទុកប៉ុណ្្នឹងទៅតែភាសាបច្ចេកទេសគេហៅថាតម្កល់ទុកអត់ចាត់ការហ្នឹងនឹងព្រះញ្ញាទី2គឺចៅក្រមចៅក្រមមានន័យថាតើតែមានបណ្ដឹងអញ្ញាទើបគាត់បើកស៊ើបសួរឬក៏ជំនុំជម្រះមានន័យថាតើតែបានពាក្យបណ្ដឹងអញ្ញាពីព្រះញ្ញាសិនអញ្ចឹងបណ្ដឹងអញ្ញានេះគឺធ្វើតាមរយៈ
đây ca bình chun riêng ngày sớm xua được cả tay chùm rẹp toa năng chẳng bà xanh chìa bởi nhà thả ô miền riêng phòng một toa này chẳng có chọc đá mặt đằng liền miền ấy thác cái chào tập càn nhận có nẹ chọc và chào thái chạc rõm sớp chạc rõm có chọc đám sớp thái lục chọc năng trừ khóc nó ta miền hẹt ca năng ớt chuẩn nâng bập rất mềm ớt rồi phó tăng đo hồn tục rồi phó tăng đạo hồn tục ở cục tên á và đó sớp chọc hói bán và chún tới chùm nông chùm rè hai bà sớp tới tháo về nhà chọc khó hơi chẳng có tình lẽ bắt chọc tử và chẳng cái thư bài bọn chẳng chẳng chạc rõm chứ nè nó không bài bọt dưỡng về miền chạc rõm mềm về nhà hói nó không bởi nhà miền làm chi mùi nó chạc rõm miền làm chi mùi tiệt xây tiệt và chẳng nó không tầm ná ca nị tệ thì nó về miền chia chùm hiền chia chùm hiền chẳng và nó không cảm thấy nó dừng đại xa đại dừng vì chỗ đo rương nắng ở xa thêm lại chốn và rầy mất miền ca dù đang chờ thòm đá ẩm phí đầm ná ca nó không rương bổng toàn nó không rương ở nhà này bẹp bọn năng rương anh nhà dục cao anh nhà dục cao đã đại rầy mất dương tăng xung nua mấy ní admin admin anh nhà dục cao bằng đăng anh nhà tê kinh dị anh nhà dục cao này bật lửa mơ chẳng tại sao bật lửa mơ thì bật cát lang hết được cát ngày năng chẳng ạ chẳng vừa miên là dục bao nhiêu ta là dục bao man đại là toàn phật đại ai bắt đăng ban và chẳng chừng cái chuyện rong cứu ra chưa bắt đăng hưởng tội tài chẳng sẽ mà chỉ làm cái nó khơi thế ăn bắt đăng ngầm đòn mới đường nó bắt đăng ban ấp chẳng chỉ ruộng đại sa đại phù rót xà mánh tu từ mẹ đập tê dương tê bát tê na đập tê na đây mình đăng tê thà ta ở dục này bắt là mơ nâng viện nơi phần na ai bắt đăng ban ai phần na bắt đăng mình ban nẹ đài là bắt khóa chi chi vẹ thế đài nẹ đăng từ đôi chế mê thị vi đôi ấy chăng tờ đôi bẹt chứ nai dân chư ấy tờ bẹt nâng tờ bằng những đăng dân mình chê thật tình thân nam chưa bác luôn anh đê chẳng hãy đôi khi đái cái nông rương dự thị thoa ní cứ bà sân chì dân cực bìa nhà dù cáo bắt là mơ khá dân mình đăng tha anh ấy tục kê tục ai chả cram nè nè vô hay nơi bây giờ miền biển đang tới chờ cầm thấy này anh đang mấy về phật anh nhà gì cao hay bảo ở cật nâng đập ram chín năm và đập ram chín năm cật bia ngày phật ngày nâng tới và hay bảo bắt mà chấm ram chín năm hay bảo là hữu nâng mùi chín năm ấy dương vân đang thả say là hữu say mà chấm say bảo ở cật được tiền và âm miền là na cầm nát ấy tới vì tập vong thế lưu tra tại miền ca cho bậc căn bảo về nhà nâng chẳng bà sân chìa dương bị phía xa bài bọt chế kỳ tế nâng vị trí ngay mẹn tèn hay chẳng phía xùm nua môi phí tiết vò nẹ xùa có dương có xùa tha ta bật đăng ở nhà nâng rổ lột nợ bê nà hai mùi tiết nâng cứ khăn cắt ở đây để chân rong cua mình bán bật đăng nâng tha ta quạt nâng ai bật đăng tệ tông tên nâng ở ẩm pơ đại khơn để quạt bán khơn đại rửa tế hai mùi trây ba phẹp con nâng ca rổ lột mình đăng ở nhà nâng về miền vì mình rương chả nè mình ấy thà anh ấy chia chấm nói đại trái cầm nè nè sầm rách nè kết thà anh ấy rồi lột rương mình rồi lột đó nè và muối mờ nè phep này chuẩn là mờ thì pí về phật anh ấy cá này lược lang mà nhá miền bắc là hưu của anh là chín năm chân tư thì pí pram chín năm bọn mình chăm chân tư đập pram chín năm bọn ở cật còn tái bờ bọn mưa mùi tiết ở cật cam đặc biệt là nhà dục cao nâng đôi chân lại bụi xa đôi chân chăng nó chiết ấy nâng sừng kềm ấy nâng nè nâng ở miền này nhà dục cao này chăng nâng không bản đăng ngày nhá về rồi lốt tí muối chôn là mưa nó sập tí pí phật ở nhà dục cao nâng có rồi lốt đây bản đăng ngày nhà hai tí bấy và cả lực lãnh tốt cho tu từ miền này thà miền cả lực lãnh tốt miền cả ấy chẳng
ហើយទី3វាច្បាប់ព្រមតនហ្នឹងចូលនារីកក៏វាអស់ដែរលែងមានបទល្មើសហើយចុងក្រោយគឺគេហៅអញ្ញាអស់ជំនុំនឹងបើយើងនិយាយពាក្យបច្ចេកទេសណាមានន័យថាចប់សពគ្រប់ហើយអញ្ចឹងរលត់បណ្ដឹងអញ្ញាដែរពាក់ព័ន្ធនឹងការឈឺឆ្អែលរបស់អ្នកដតីនៅពេលដែលឃើញពីរអ្នកឆ្លោះគ្នាឬហើយអាចជន់រងគ្រោះនឹងគ្នាឧបមាថាក្រីក្រឬក៏មិនយល់ច្បាប់ទលាប់មិនហើយអត់ហ៊ានប្តឹងគេទេដល់ពេលហើយមានអ្នកឈឺឆ្អែលហ្នឹងចង់ប្តឹងជំនួសហើយទៅទាមទារការខូចខាតជំនួសបានដែរឬក៏អត់ហើយសំណួរនេះសំខាន់ណាស់ខ្ញុំសូមអរគុណចំពោះសំណួរហ្នឹងបាទហើយនិយាយអំពីការដែលដាក់ពាក្យប្តឹងទៅអញ្ញាធម៌មានសមត្ថកិច្ចដែលយើងហៅថានគរបាលយុតិធម៌ឬក៏តុលាការឬក៏ព្រះអញ្ញាហ្នឹងនឹងចំណុចនេះបើសិនជាយើងអ្នកដែលជឿឆ្អាលរឿងក្នុងអំពើល្មើសហ្នឹងនឹងឲ្យគេហៅថាពលរដ្ឋសកម្មបាទពលរដ្ឋសកម្មហើយអាចមានសិទ្ធិប្តឹងមានអីក្នុងរឿងព្រហ្មទណ្ឌហ្នឹងយើងប្រឹងធ្វើម៉េចពួកគោលដៅនៃរឿងព្រហ្មទណ្ឌគឺបំបាត់អំពើល្មើសដែលប៉ះពាល់ដល់សាធារណៈមិនមែនជារឿងឯកជនទេក៏ប៉ុន្តែប្រព័ន្ធនៃការទៀមទាសំណងខូចខាតតើយើងទៅទៀមទាសំណងខូចខាតបានអត់បើសិនជាយើងខ្លួនឯងនឹងអត់ខូចខាតអីផងអ្នកខូចខាតខាងនោះតើបាទគេសួរតើយើងចង់ទៀមទាជួសគេបានអត់ទៀមទាជួសគេតើយកមូលដ្ឋានអីមកទៀមទាជួសគេតើគេបកគលសិទ្ធឲ្យយើងទៀមទាជួសទេហើយអ្នកដែលប្តឹងហ្នឹងគាត់មានភាពជាតំណាងដែរឬក៏អត់បាទចឹងចំណុចទាំងអស់នេះគាត់ជាសំណួរដើម្បីឲ្យគិតគូរពិចារណាទេហើយបើសិនជាគាត់ជាអនិច្ចជនគាត់ជាអីថាយើងមើលអំពីតាអនិច្ចជនហ្នឹងមានអាណាព្យាបាលមួយណាតាអាណាព្យាបាលហ្នឹងគាត់អ្នកចង់ប្តឹងទេគាត់ចង់ទៀមទាសំណងខូចខាតទេបាទចឹងហើយបើមិនចឹងទេគឺមានតែបណ្ដឹងអាជ្ញាមកកាត់ទោសត្រឹមតែច្បាប់កំណត់ហ្នឹងទៅហើយសងរាប់សងអីទៅតាមច្បាប់ដាក់ទោសហ្នឹងទៅបាទចាអរគុណច្រើនលោកមេធាវីចាលោកមេធាវីទៅក្នុងនោះក៏យើងមានអ្នកសួរដែរគាត់ឈ្មោះវ៉ាន់ចានៅក្នុងវាតចាគាត់សួរថាតើបណ្ដឹងអាជ្ញាអាចដកពាក្យបណ្ដឹងវិញបានដែរឬទេចាសូមអញ្ជើញលោកមេធាវីបើការដកបណ្ដឹងអាជ្ញាយើងសួរណាស់ណាម្ចាស់បណ្ដឹងអាជ្ញាគឺព្រះអញ្ញាគឺតំណាងអัยការអ្នកប្តឹងមិនមែនជាម្ចាស់ទេអញ្ចឹងបើសិនជាយើងដកថាឲ្យឈប់ប្តឹងទាមទារសំណងខូចខាតហើយអញ្ចឹងការសម្រេចបញ្ចប់ឬក៏មិនបញ្ចប់ហ្នឹងវាអាស្រ័យទៅលើហេតុការណ៍ជាក់ស្ដែងទៅលើការថ្លឹងថ្លែងរបស់ចៅក្រមក៏ដូចជាព្រះញ្ញាអញ្ចឹងហើយបើសិនជាមានរឿងខ្លះមូលហេតុនៃបណ្ដឹងអញ្ញាហ្នឹងត្រូវបានដោះស្រាយចក្រមយល់ឃើញថាបើគេដោះស្រាយគ្នាហើយអញ្ចឹងវាគេអាចរំលត់បណ្ដឹងអាជ្ញាបញ្ចប់បណ្ដឹងអាជ្ញានឹងបានអាហ្នឹងវាអាស្រ័យទៅលើរឿងទៅណាបាទប៉ុន្តែអ្នកដែលប្តឹងហៅប្តឹងបរិហារឬក៏ប្តឹងទាមទារសំណងខូចខាតទាមទារអីហ្នឹងយើងដកបានតើនៅក្នុងរឿងព្រហ្មទណ្ឌយើងវាមានបណ្ដឹងពីរបណ្ដឹងអាជ្ញានិងបណ្ដឹងរដ្ឋវេនីហ្នឹងអញ្ចឹងយើងដកបាននៅរឿងរដ្ឋវេនីហ្នឹងរឿងអញ្ញាវាអាស្រ័យលើព្រះអញ្ញាដែលគាត់ដកឬក៏អត់ចាអរគុណច្រើនលោកមេធាវីចាឥឡូវនេះយើងភ្ជាប់ទៅលោកសូរិយាម្ដងទៀតចាលោកកំពុងរងចាំចាសូមចេញលោកសូរិយាលោកនៅមានចំណល់អីថែមទៀតមែនទេចាលោកមេធាវីគាត់ណែព្រិចសំណួរខ្ញុំមួយហើយណែតែសម្រាប់សួរក៏បានជួយរំលឹកដែរខ្ញុំសួរថាក្នុងករណីដែលថាឧទាហរណ៍ដល់ខ្ញុំឃើញថាគេប្រើអំពើហិង្សាអញ្ចឹងចុះលោកមេធាវីថាប្រើអំពើហិង្សាអញ្ចឹងទៅជន់រួមគាត់អត់ប៉ឹងទេប៉ុន្តែដល់ពេលខ្ញុំទៅប៉ឹងណែខ្ញុំអត់ដឹងប៉ឹងណាខ្ញុំទៅប៉ឹងនៅកន្លែងភ្លីណែភ្លីបោះដល់ពេលភ្លីវាថាបងឯងចេះប្តឹងស្អីបើជន់រួមគ្រោះគេមកប្តឹងផងបងឯងចេះប្តឹងអីណាបងឯងគ្មានសិទ្ធិអីមកប្តឹងទេណាចម្លើយរបស់ប៉ូលីសឆ្លើយមកកាន់ខ្ញុំអញ្ចឹងតើចម្លើយហ្នឹងត្រូវឬខុសណាខ្ញុំចង់សួរកន្លែងហ្នឹងហើយបើសិនជាចម្លើយហ្នឹងត្រូវខ្ញុំភ្លេចមែនភ្លេចខ្ញុំអត់អាចប្តឹងបានមែនឬក៏អី
អាចចម្លើយនឹងខុសតើខ្ញុំត្រូវធ្វើម៉េចតទៅទៀតណាឬមួយក៏ប៉ូលីសនឹងមិនយល់ពីនីតិវិធីណាខ្ញុំចង់សួរថ្ងៃនឹងសូមលោកមេធាវីឆ្លើយផងបាទអរគុណតាមពិតខ្ញុំឆ្លើយបណ្ដឹងនិយាយមិនតាន់ច្បាស់អានឹងមានន័យថាយើងជាពលរដ្ឋសកម្មយើងចង់ទៅប្តឹងយើងដោយសារតែគាត់យើងឃើញអង្គើហឹង្សាហើយយើងអត់ស្អប់អត់ថាឃើញបទល្មើសជាក់ស្ដែងណាយើងទៅប្តឹងអញ្ចឹងតួនាទីរបស់ប៉ូលីសមិនមែនត្រឹមតែមិនគួរស្ដីឲ្យអ្នកទៅប្តឹងទេគឺត្រូវសរសើរត្រូវជួយលាក់អត្តសញ្ញាណឬក៏ធ្វើយ៉ាងម៉េចសួរនាំឲ្យសូមសហការជាមួយគ្នាដើម្បីស្វែងរកជនទទួលខុសត្រូវនឹងឲ្យខាងតបានពីព្រោះនៅក្នុងគោលការណ៍នីតិរដ្ឋនៅក្នុងគោលការណ៍រឿងអញ្ញារឿងព្រំពាន់នេះកាលណាមានអំពើល្មើសអញ្ចឹងគឺវាជាបទល្មើសដែលច្បាប់ហាមអញ្ចឹងគឺត្រូវតែមានបណ្ដឹងត្រូវតែមានការទទួលមានអ្នកទទួលខុសត្រូវហើយអញ្ចឹងបើសិនជាសម្ដីរបស់ប៉ូលីសនិយាយអញ្ចឹងមែនមានន័យថាក៏សួរថាតើត្រូវឬក៏ខុសសម្រាប់ខ្ញុំយល់ថាប្រហែលជាប៉ូលីសនិយាយអញ្ចឹងហ្នឹងក៏អត់យល់ពីនីតិវិធីឬក៏មិនដឹងពីទួលនីតិរបស់ប៉ូលីសដែលជាកងកម្លាំងនៅក្នុងការថែរក្សាសុខសុវត្ថិភាពហើយដោះស្រាយបញ្ជូនរឿងតាមសមត្ថកិច្ចរបស់ខ្លួនមកប្រាជ្ញាឬក៏មកស្ថាប័នថ្នាក់ទទួលខុសត្រូវរបស់គាត់ឲ្យត្រឹមត្រូវទេអញ្ចឹងហើយការស្ដីឲ្យឬក៏ការថាអ្នកឯងមិនមែនរឿងឯងទេមិនបាច់ចេះដឹងអីទេពាក្យសម្ដីហ្នឹងគឺមិនត្រឹមត្រូវទេបាទចាអរគុណច្រើនលោកមេធាវីលោកមេធាវីតកតងទៅនឹងរឿងបណ្ដឹងអាជ្ញាថាតាបើសិនជាករណីដែរពលរដ្ឋលោកមានបញ្ហាកើតឡើងដែរនៅក្នុងភូមិដូចលោកសូរិយាបានលើកឡើងណាចាហើយពលរដ្ឋរូបហ្នឹងលោកមាននិយាយទៅប្តឹងទៅដល់ប្រតិអញ្ញាអីជាដើមហ្នឹងដូចនាងខ្ញុំសួរដំបងដែរប៉ុន្តែគាត់ថាសូមឲ្យលោកមេធាវីបញ្ជាក់បន្ថែមទៀតថាតើនៅពេលដែលប្រជាពលរដ្ឋផ្ដល់ព័ត៌មានឬក៏ជំនាបទៅលោកអញ្ចឹងតើលោកត្រូវការធ្វើការស៊ើបសួរឬមួយក៏សាកសួរឬមួយក៏ធ្វើការស៊ើបអង្កេតលើករណីហ្នឹងដើម្បីធ្វើបណ្ដឹងអញ្ញាបានដែរឬទេឬមួយក៏យ៉ាងណាលោកមេធាវីបាទបើសិនជាមានពលរដ្ឋទៅប្តឹងដល់កន្លែងហ្មងដល់ព្រះអញ្ញាហ្មងណាចាអញ្ចឹងពេលហ្នឹងខ្លាចជាពាក្យបណ្តឹងហើយពាក្យបណ្តឹងហើយបណ្តឹងតើគាត់ជាជនរងគ្រោះឬក៏តាំងខ្លួនជាដើមបណ្តឹងរដ្ឋវេនីឬក៏ប្តឹងគាត់ណាត់ឲ្យព្រះអញ្ញាដឹងតាមរយៈដូចសំណួរលោកសូរិយាសួរចំណុចចុងក្រោយនេះចាគាត់ឃើញគេមិនប្តឹងគាត់ថាហ្នឹងបើមិនប្តឹងគឺមិនកើតទេរឿងហ្នឹងរឿងបើមិនដាក់វាទទួលខុសត្រូវគឺវាទៅប្រព្រឹត្តអីផ្សេងទៀតលួចរបស់គេថ្ងៃក្រោយលួចរបស់យើងមិនដឹងឧបមាគាត់គិតអញ្ចឹងណាយ៉ាងហើយកាលណាមានរឿងរ៉ាវអញ្ចឹងទៅដល់ដៃរបស់ខ្លួនគឺពេលហ្នឹងគឺត្រូវតែថ្លឹងថ្លែងហើយព្រះអញ្ញាគាត់ថ្លឹងថ្លែងតើរឿងហ្នឹងគួរចាប់ផ្ដើមមិនដឹងអាជ្ញាឬក៏អត់អញ្ចឹងពេលហ្នឹងហើយគាត់ជាទួលនីតិចៅក្រមតើចោតឬមិនចោតបាទគាត់ជាចៅក្រមចោតប្រកាន់បាទអញ្ចឹងបើនិយាយពីបែបបត់គឺអាចធ្វើអញ្ចឹងបានបាទចាអរគុណច្រើនលោកមេធាវីដែលសារទៅពេលវេលាយើងចិត្តឈានដល់ទីបញ្ចប់ទៅហើយថាតើឧទាហរណ៍ថាបើសិនជាបណ្ដឹងអញ្ញាត្រូវបានมันมีអ្នកណាប្តឹងมันមានអីបើសិនជាឆ្លោះបញ្ចាំងមកបច្ចុប្បន្នវិញថាតើមានបណ្ដឹងអាជ្ញាច្រើនដែរឬទេឬមួយក៏យ៉ាងមិនទៅលោកមេធាវីចា៎តែខ្ញុំអត់សូវយល់ច្បាស់សំណួរចង់និយាយថាម៉េចចង់កណវត្តណាចា៎តកតងនឹងកណវត្តវិញថាតើបណ្ដឹងអាជ្ញាកណវត្តនៅបណ្ដឹងអាជ្ញានេះមានការដាក់ពាក្យបណ្ដឹងឬមួយក៏មានការជួយស្អើពីបញ្ហាសង្គមនឹងច្រើនដែរឬទេឬមួយក៏យ៉ាងមិនលោកមេធាវីអូថ្មីថ្មីនេះបើនិយាយពីការសង្កេតនៅក្នុងសង្គមយើង
ក្រសួងយុតិធម៌ក៏បានមានចំណាត់ការមួយគេហៅថាដោះស្រាយការកកស្ទះរឿងនៅក្នុងតុលាការចឹងនៅក្នុងហ្នឹងរឿងវាមានទាំងពីររឿងទាំងបណ្ដឹងអាជ្ញាទាំងបណ្ដឹងស៊ីវិលរឿងរដ្ឋវេនីចឹងហើយស្រុកយើងនេះរឿងច្រើនតាមសង្កេតរាប់ម៉ឺនរឿងមួយឆ្នាំហ្នឹងច្រើនណាស់បាទហើយបើអ្នកទោសវិញឡើងជាទៀតពន្ធនាគារហើយចឹងគ្រប់សង្កគ្រប់ខេត្តបាទអញ្ចឹងមានរឿងអាជ្ញាច្រើនណាស់ដែលបានកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងបើខ្ញុំប្រមើលមើលទេបើសិនជាចាត់ការគ្រប់តរឿងហ្នឹងมันមានពន្ធនាគារដាក់ទេបាទហើយបើរឿងស្អីក៏រឿងអាជ្ញាស្អីក៏រឿងអាជ្ញាហ្នឹងថាស្រុកយើងហ្នឹងពោពេញទៅដោយជនល្មើសចា៎អញ្ចឹងអាបែបបត់នៅក្នុងការចាត់ចែងចាត់ការនៅក្នុងរឿងអញ្ញានេះវាមានបែបបត់នីតិវិធីដែលត្រូវមានដំណាភាពមានករណីភាពបាទនៅក្នុងបែបបត់នីតិវិធីបាទចាអរគុណច្រើនលោកមេធាវីថាតើជាចុងក្រោយនេះលោកមេធាវីមានអ្វីជាអនុសាសន៍សម្រាប់ប្រធានបទយើងឬមួយក៏ជូនទៅសាធារណជនចាបាទជាថ្មីម្ដងទៀតសូមអរគុណចំពោះការផ្ដល់ឱកាសនេះហើយសូមបញ្ជាក់ថាបណ្ដឹងអាជ្ញាឬក៏បណ្ដឹងព្រំតាន់នេះដូចតែគ្នាទេហើយយើងបណ្ដឹងទៅតុលាការជាទូទៅនេះទោះបីតាមរយៈមេធាវីក៏ដោយតាមរយៈអ្នកតំណាងស្របច្បាប់ក៏ដោយយើងបណ្ដឹងទៅតុលាការនេះគេហៅថាដាក់បណ្ដឹងទៅទាមទារការទាមទារការខុសខាតឬក៏ទាមទារសំណងជំងឺចិត្តប៉ុន្តែរឿងព្រំតាន់ចាប់ដើមឬក៏រឿងអញ្ញាហ្នឹងចាប់ដើមលុះត្រាតែព្រះញ្ញាហ្នឹងសម្រាប់ចោតប្រកាន់បើសិនជាព្រះញ្ញាមិនទាន់សម្រាប់ចោតប្រកាន់ទេពេលនោះมันមានបណ្ដឹងអញ្ញាទេมันមានបណ្ដឹងព្រមទាន់ទេព្រោះបណ្ដឹងសាមញ្ញយើងពីដំបូងហើយយើងគេហៅបណ្ដឹងសាមញ្ញហ្នឹងมันអាចនាំជាមូលហេតុដល់ការចោតប្រកាន់ទេចឹងហើយអ្នកដែលចាប់ដើមបណ្ដឹងអញ្ញាឬក៏ធ្វើឲ្យនីតិវិធីវាដើរហ្នឹងគឺមានតែព្រះញ្ញាឬក៏ព្រះញ្ញារងនឹងទេបាទចាអរគុណច្រើនលោកមេធាវីចាលោកកម្មវិធីយើងដល់ជាដល់ទីបញ្ចប់ទៅហើយក៏សូមអរគុណដល់លោកមេធាវីដែលបានចូលរួមនៅក្នុងចែកនៅក្នុងឬមួយក៏បញ្ចូលនៅក្នុងកិច្ចពិភាក្សាយើងនៅថ្ងៃនេះហើយក៏សូមអរគុណទៅដល់សាធារណជនដែលបានចូលរួមចែកពិភាក្សាក៏ដូចជាលើកជាមតិយោបល់ឬក៏សំណួរក្នុងការចែកពិភាក្សានៅក្នុងកិច្ចពិភាក្សាយើងនៅថ្ងៃនេះតកតងទៅនឹងប្រធានបទអ្វីទៅជាប្រតិញ្ញាចា៎បើសិនជាលោកលោកស្រីមិនច្បាស់អីចាអាចតកតងមកកម្មវិធីយើងនឹងជជែកតកតងទៅនឹងការងារតកតងទៅនឹងការបញ្ចូលអំពីច្បាប់នៅក្នុងបរិយាណាចក្រកម្ពុជាក៏ដូចជាច្បាប់អន្តរជាតិអីផ្សេងៗចាអាចលើកជាសំណួរឬមួយក៏មតិយោបល់មកខាងកម្មវិធីវិទ្យុសំណួរកម្ពុជាចាយើងនឹងរៀបចំប្រធានបទដែរលោកលោកស្រីឬមួយក៏លោកអ្នកស្ដាប់នឹងមិនយល់តកតងទៅនឹងចំណុចណាមួយចាហើយកម្មវិធីនេះយើងនាងខ្ញុំក៏ដូចជាលោកវិក្កមិនរួមទាំងសហការីសូមគោរពលាពេលនេះចាបាទសូមជម្រាបលាបាទ